Yes, ពួកប៉ាជីមីយើងខ្ញុំនេះពួកជីកង់ត្រឹកត្រឹកនៅរាជធានី Brampton នេះបានត្រឹមតែ42ថ្ងៃទៀតទេមានពេលកំណត់តែ42ថ្ងៃទៀតទេយើងខ្ញុំនេះនឹងបានវិលត្រឡប់ទៅប្រទេសទី4វៀតណាមសៃកុនហូជីមិញស៊ីធីបានហើយគ្រប់គ្រាន់ហើយល្មមហើយហើយទឹកចិត្តឪពុកប៉ាតូយើងខ្ញុំនេះធ្លាប់បានទិញស្គីស្គេតបតទៅកូនប្រុសជីមីទឹកចិត្តឪពុកសង្ឃឹមថាកូនប្រុសជីមីលែងធ្វើឲ្យក្មួយស្រីមីប្អូនស្រីមីយំទៀតហើយនឹងក្មួយថៃយំទៀតហើយតែមិនស្រួលនឹងអាពីរនាក់មកអួយស្រាប់ផងមកយាដកខ្ញីស្រាប់ផងឆាប់អីឆាប់យំអាងអីអាងយំ